ចាបេក្ខនារីទី7គឺលោកស្រីមុំមូណាស្ថាបនិកក្រុមហ៊ុនបងប្អូនស្រី3នាក់ចាសូមអញ្ជើញសូមគោរពជំរាបសួរដល់អាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលមានវត្តមាននៅទីនេះនិងសូមគោរពថ្វាយបង្គំប្រធានរាប្រធានគ្រប់ព្រះអង្គនាងខ្ញុំមិនសូវប្រកែខាងផ្លូវធម៌សូមអធិស្ឋាននាងខ្ញុំឈ្មោះម៉ូណាជាស្ថាបនិករបស់សហគ្រាសផលិតសម្លៀកបំពាក់ឯកសណ្ឋានបងប្អូនស្រីទាំង3ចាថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសដ៏ធំធេងដែលបានលោករដ្ឋាគាត់អញ្ជើញមកធ្វើជាវាគ្មិនដើម្បីចែករំលែកទៅលើភាពជាអ្នកបន្តវេនចាជាដំបូងនាងខ្ញុំសូមឲ្យអស់លោកលោកស្រីទាំងអស់ធ្វើការលើកទឹកចិត្តនិងចង់និយាយបានថាទទួលស្គាល់នូវភាពអស្ចារ្យសម្រាប់ខ្លួនឯងដែលបានកើតមកជាមនុស្សមិនថាប្រុសឬក៏ថាស្រីពីព្រោះកើតមកជាមនុស្សគឺពិតជាអស្ចារ្យខ្លាំងណាស់ហើយបន្ថែមទៅលើនឹងទៀតកើតមកជាមនុស្សស្រីក៏រឹតតែអស្ចារ្យពីព្រោះមនុស្សស្រីធ្វើបានច្រើនជាងបុរសមិនមែនខ្ញុំនិយាយធ្វើការបែងចែកអីនោះទេមនុស្សស្រីគឺជាមនុស្សដែលពូកែនិងអស្ចារ្យពីព្រោះគាត់គឺជាអ្នកដែលបង្កើតអ្នកដឹកនាំបើទោះបីជាគាត់មិនបានខ្លាចជាអ្នកដឹកនាំផ្ទាល់ដល់ខ្លួនឯងក៏ប៉ុន្តែគាត់គឺជាមេដានៃអ្នកដឹកនាំចាសូមទទួលភាពអស្ចារ្យសម្រាប់ខ្លួនឯងចាសម្រាប់ខ្ញុំអ្នកបន្តវេនគឺសំខាន់ណាស់សម្រាប់ប្រទេសជាតិនីមួយនីមួយដូចដែលលោកពូវទីគាត់បានលើកឡើងពីខាងដើមមនុស្សកើតចាស់ឈឺស្លាប់អញ្ចឹងអ្នកបន្តវេនគឺត្រូវតែមានចំបាច់សួរថាតើអ្នកបន្តវេនគួរតែមានចំណុចអ្វីខ្លះទី1ចំណេះដឹងនិងចំណេះធ្វើបើសិនជាយើងមានតែចំណេះដឹងក៏ប្រហែលជាពិបាកត្រូវតែមានចំណេះធ្វើមកជាមួយចាអានេះវាជាចំណុចដែលសំខាន់បំផុតដើម្បីត្រៀមខ្លួនខ្លាយជាអ្នកបន្តវេនបានចាទី2ភាពប៉ុនប្រសពឬក៏យើងនិយាយបានថាទេពកសលដូចខ្ញុំបានលើកកាលពីឆ្នាំមុននិយាយអំពីភាពជាអ្នកដឹកនាំអ្នកដឹកនាំត្រូវតែមានសិល្បៈប្រសិនបើយើងគ្មានសិល្បៈនៅក្នុងខ្លួនទេគឺវាធ្វើឲ្យយើងដូចខ្វះអ្វីម្យ៉ាងយើងមិនអាចជំរុញភាពប៉ិនប្រសពឬក៏ទេពកសលផងយើងនឹងឲ្យវារលូនបាននៅក្នុងការងារអ្វីគ្រប់សពបែបយ៉ាងដែលយើងចង់ធ្វើនោះឡើយទី3ឆន្ទៈនឹងការព្យាយាមឆន្ទៈប្រសិនបើអ្នកដឹកនាំមិនមានចំណុចទាំងពីរខាងលើគួបជាមួយនឹងចំណុចទី3នេះទេខ្ញុំជឿថាគាត់មិនអាចคลายជាអ្នកដឹកនាំដ៏ពូកែបាននេះចាគាត់មានឆន្ទៈហើយគឺគាត់ត្រូវតែព្យាយាមដូចខ្ញុំបាននិយាយគ្នាជាមួយបងភ័ក្រនៅខាងក្រោយពីមុនហ្នឹងថាអ្នកដឹកនាំគឺជាកូនអកតញ្ញូមិនមែនអកតញ្ញូក្នុងផ្លូវអាក្រក់ទេគឺគាត់ហ៊ានជំនះគ្រប់ឧបសគ្គទាំងឡាយគាត់ចង់បានអ្វីគឺគាត់ត្រូវតែធ្វើប៉ុន្តែគាត់បានដឹងរួចហើយថារបស់ហ្នឹងជាអ្វីដែលគាត់ចង់បានហ្នឹងវាត្រឹមត្រូវសម្រាប់គាត់អាហ្នឹងគាត់ត្រូវតែមានភាពជំនះហ្នឹងចាទី4ការផ្ដល់ឱកាសអ្នកដឹកនាំឬក៏អ្នកដែលខ្លាចជាអ្នកបន្តវេនត្រូវតែជាមនុស្សម្នាក់ដែលបើកចិត្តឲ្យទូលាយយើងដឹងហើយថាជីវិតមិនអមតៈឯងអញ្ចឹងមុននឹងយើងចាក់ចេញពីកន្លែងហ្នឹងយើងត្រូវតែមិនដោះអ្នកដែលជាអ្នកបន្តវេនរបស់យើងត្រូវផ្ដល់ឱកាសឲ្យគេលើកទឹកចិត្តឲ្យគេធ្វើនៅអ្វីដែលគេអាចធ្វើបានដូចយើងផ្ដល់នៅបទពិសោធន៍ចំណេះដឹងដែលយើងមានទាំងអាមាណហ្នឹងចែករំលែកទៅឲ្យក្មេងចំនួនក្រោយខ្ញុំមិននិយាយនេះមិនមែនមានន័យថាខ្ញុំវាយតម្លៃឬមួយក៏បង្អាក់បន្ទោសទៅលើឋានៈដឹកនាំវ័យចំណាស់ទេប៉ុន្តែខ្ញុំសូមស្នើសុំហើយនឹងធ្វើការលើកទឹកចិត្តទាំងឋានៈដឹកនាំជាន់ចាស់និងអ្នកបន្តវេនសូមឲ្យមានការលើកទឹកចិត្តខ្លួនឯងទទួលយកសម្រាប់អ្នកបន្តវេនគឺទទួលយកនៅបទពិសោធន៍របស់ឋានៈដឹកនាំវ័យចំណាស់គាត់ចែក
chai yong đo dương nâng thân nạn đặc nôm chấm nát quất đo bắt bị sao đại quất biên tăng ba man chai một ao khmer chấm nón cào chả sầm rập khnhom chỉ bắt bị sao khuôn ánh khnhom cầm bông tai bẩn đo nẹt bẩn to bên bắt khnhom cứ côn bắt khnhom khnhom biên côn sợi pin nẹt khnhom sừng khâm tha bộ quất nơi thằng nhà nạc quất nâng khai chi mà nu mà nẹt đại chỉ bôi rót lọ nâng chia mình đủ lo, sản phẩm sản công cua xa, chăng bà dương mơ chỉ lại cái nạn tha ca cho rôm ở áp thì quạt bật tê, cứ chập đam bị dương chẳng ngọt cái gì, dương mình ai chẳng ở từ đó thằng nạn bận nôm tha hết ấy bạn chỉ thôi kho anh đi kho hẳn luôn, xong cũng lấy tha mà điểm bay để dương chẳng ở kế cứ dương cho ở mà nằm điểm mui, ai mà điểm bay tiếp cứ cho ở mà dương hết ấy, bị pro dương khuôn anh cứ trời ta chập đám cài prai bị khuôn dương tâm môn dương mình ai bắt đầu cầm ho rồi bỏ trong giấy ban tha dương mình ai trao tâm mình đúng mình nè tha cái thôi khó đòi xa ta kê à vậy cả đau cứ cao lao cứ đòi xa dương trong giấy ban tha vía chia phiếp bẩn ba chân bị khuôn dương tâm môn à vậy cả đau cứ thở ta chập đám chân bị khuôn anh bảo trong cài prai này nam mình nè tôi ta dương cài prai khuôn anh ở ban môn sân sau đó, phía bên bờ sông đã bỏ nẹt đặc nôm, nước nông nuôi nẹt đặc nôm thời tầm biên bên bờ sông nông ca bắc sài pành hà, mình men khơi pành hà hay hụt cách chân bị pành hà, tới tại chiêm mình nuôi đại nôm lập tập phao tại đó càng gì, hai chiêm mình nuôi đại chết chui nẹt đặc tây ba từ lý năng mình nôm mình đa nẹt mình to mình toạ, chúng ta tiệt buôn thì buôn tiệt nó cứ tới tại lượt tập chất đó nẹt cục kia đại nơi chung bình khốn ao kết vơ nơi rương đại lò lò hơi trời tại hiên lẹ bằng bà sân chia mình miên phiệp lẹ bằng tế nâng mình miên nẹ mình to bên thì được chứ nét nhóm xôm lực thực chất đó nẹ đặc nòm cục thả bán xôm ao miên chất tù lý nâng bê ta chui bẩn đô bẩn đá bẩn to xâm rạp nẹ bẩn to bên xôm ạ côn Sôm ổ con đo lợi lợi sợi mông mô ná đã chết thập nước cơm hôn bông bôn sợi bây nè. Đang bày mô tầm năng thiếp, có ớ đông ổ đông. Này cô sạc nhóm, năng mô nắp chiếc.